សាអង់គ្លេសគេថា happy wife happy life មានន័យថានៅពេលដែលប្រពន្ធយើងគាត់សប្បាយចិត្តជីវិតរបស់យើងក៏រីករាយទៅតាមនឹងដែរនៅពេលដែលប្រពន្ធយើងអត់សប្បាយចិត្តយើងខ្លួនឯងជាស្វាមីនឹងយើងមិនដែលសប្បាយចិត្តកើតទេបងប្អូនបើទោះបីជាពេលខ្លះជីវិតបងប្អូនជោគជ័យប៉ុណ្ណាក៏ដោយបើសិនជាមិនថាប្រពន្ធយើងគាត់ធ្វើខុសធ្វើត្រូវទេលួងគាត់ទៅស្រឡាញ់គាត់ទៅឲ្យតម្លៃគាត់ទៅក្នុងនាមគាត់ជាមនុស្សស្រីណាគាត់មករស់នៅជាមួយយើងគាត់លះបង់អ្វីគ្រប់បែបយ៉ាងគាត់ចាក់ចែងពីគ្រួសារមករស់នៅជាមួយយើងជាប្តីដែលជាអ្នកដតីសុទ្ធនេះសំណួរសួរតើគាត់លះបង់ប៉ុណ្ណាការលះបង់របស់គាត់ធំធេងគាត់មករស់នៅជាមួយយើងក្នុងនាមជាដៃគូស្វាមីភរិយាជាមួយនឹងគ្នាមនុស្សស្រីពេលខ្លះបើទោះបីជាគាត់អន់ចិត្តនឹងយើងគាត់ខឹងនឹងយើងប៉ុន្តែឲ្យតែបងប្អូនស្រឡាញ់គាត់បងប្អូនលួងលោមគាត់បងប្អូនថ្នាក់ថ្នមគាត់នឹងឈប់អន់ចិត្តមកពេញនឹងឯងមនុស្សស្រីស្រួលលួងណាស់បងប្អូនប៉ុន្តែណាស់តែយើងចង់ឈ្នះតាយើងចង់ឈ្នះរៀងខ្លួនដល់អញ្ចឹងទៅបញ្ហាវាចេះតែកើតឡើងខ្ញុំសង្ឃឹមថាបងជាបរិសបងជាស្វាមីបងប្អូនយើងប្រុសទាំងអស់គ្នាឈប់ចង់ឈ្នះឈប់ធ្វើចរិតតួឯងទៀតទៅសុខចិត្តធ្វើជាមនុស្សអន់ទៅភរិយាយើងទៅសង្សារយើងទៅដៃគូយើងទៅសំណួរសួរថាបើឈ្នះឲ្យកើតទុកទាំងអស់គ្នាវេទនាទាំងអស់គ្នាខាតទាំងអស់គ្នាតើយើងឈ្នះដើម្បីអីសុខចិត្តចាញ់ទៅបងប្អូនចាញ់ដើម្បីសេចក្តីសុខយើងទេតើយើងមិនបានទៅចាញ់អ្នកណាទេយើងចាញ់ប្រពន្ធយើងទៅហើយបងប្អូនចូលចាំនៅក្នុងចិត្តទៅចាញ់ភរិយារបស់យើងអត់អន់ទេអត់ថោកទេតែផ្ទុយទៅវិញបងប្អូនគឺជាមនុស្សថ្លៃថ្នូរនិងជាប្តីដ៏ល្អបំផុតសម្រាប់ភរិយារបស់យើង